អ្វីដែលជាការធ្លាក់ចិត្តបន្តិចគឺឯកឧត្តមគុណញឹមជំសួរគាត់ថ្ងៃមុនថាបងឯកឧត្តមយ៉ាងម៉េចចែកគ្នាក្រៅផ្លូវការគាត់ថាឥឡូវចំណូលមកយើងមួយចំណូលពុនមួយគឺពីរឿងរថយន្តតែឥឡូវចំណូលមកផ្នែកទៅធ្លាក់ដោយសាររថយន្តមួយចំនួនត្រូវមកបើកធ្វើនៅក្នុងស្រុកអត់មានបងពុតនាំចូលអត់អីទេធ្លាក់ពុនកយពីរថយន្តនាំចូលបន្តិចចុះប៉ុន្តែលុយចេញពីកប៉ៅឆ្វេងចូលកប៉ៅស្ដាំទេពេលដែលគាត់មកបង្កើតក្រុមហ៊ុននៅក្នុងស្រុកទី1រីកចម្រើនបង្កើតការងារចំណូលចូលមកពុនដែរកប៉ៅស្ដាំពេលដែលគាត់មកបដោះបដាលមនុស្សវិវត្តទៅប្រជាពលរដ្ឋយើងគាត់មានលទ្ធភាពកើនជីវភាពរស់នៅទៅទិញអ្វីបន្តអញ្ចឹងចូលមកសេដ្ឋកិច្ចយើងដដែលទេហើយទី3ការផលិតរថយន្តនៅទីនេះអាចធ្វើឲ្យប្រជាពលរដ្ឋខ្មែរនៅក្នុងទីផ្សារខ្មែររបស់យើងជាពិសេសរថយន្តពីគ្រឿង Hilux ហើយនិង Fortuner និយាយត្រង់ខ្ញុំរថយន្តខ្ញុំមុនគេគឺ Vigo ហើយបើកតឥឡូវជាង10ឆ្នាំហើយនៅរឹងមាំអា Vigo នឹងចុះជាមួយខ្ញុំមានបទពិសោធន៍ជាមួយខ្ញុំតាំងពីជំនាន់ប៉ះគ្នាទៅព្រំដែនអីជាមួយខ្ញុំច្រើនខ្ញុំបើកតខ្លួនឯងទៅវាមាំវាស្រួលអាលាក់បន្តិចចាំមកខ្ញុំចូលចិត្តបើកព្រោះជីកក្រោយអាលាក់ពេកបើកខ្លួនឯងមិនសើលាក់តែរថយន្តមួយទៀតដែលខ្ញុំឆ្លាញ់តែទិញអត់បានពេលនោះគឺ Fortuner នឹងឯងព្រោះអានឹងជា Vigo ដែលបិទបាំងខ្ញុំបញ្ជាទិញពេលនោះប៉ុន្តែពេលនោះគឺពេលមានទឹកលិចនៅថៃរោងចក្របិទអញ្ចឹងខ្ញុំអត់មានវាសនាជិះ Vigo ទេអត់ជិះអា Fortuner មានអា Vigo និយាយអញ្ចឹងមិនមែនថាខ្ញុំចង់សុំអត់ទេអត់ចង់បានទេឥឡូវបានមកជិះនៅបានបង្កើតនៅស្រុកខ្មែរហើយខ្ញុំឃើញទំនើបហើយឥឡូវរថយន្តកាន់តែទំនើបទៀតបាទធុនរថយន្ត Vigo ដែលខ្ញុំជិះរថយន្ត Toyota ធុនហើយបើថ្លៃជួសជុលក៏ធូរហើយឥឡូវយើងមានក្រុមហ៊ុននៅទីនេះផ្ដល់សេវាជួសជុលផ្ដល់គ្រឿងបន្លាស់ទៅទីនេះពលរដ្ឋយន្តខ្លះពិបាកខូចមកខ្ចៅអញ្ចឹងតោះតែកំង3ខែអញ្ចឹងជិះអញ្ចឹងគឺថាអញ្ចឹងអាចបើសិនជារថយន្តនេះផលិតនៅក្នុងពលអនុគ្រោះអញ្ចឹងផលិតផលសម្រាប់ដោយគុណភាពមិនមែនរថយន្តកូពីទេរថយន្តបង្កើតដោយក្រុមហ៊ុន Toyota បង្កើតនៅទីនេះអត់យកពន្ធនាំចូលអាចលក់បានថ្លៃសមរម្យអញ្ចឹងប្រជាពលរដ្ឋយើងមានលទ្ធភាពទិញរថយន្តថ្មីដែលផលិតក្នុងស្រុកយើងតម្លៃសមរម្យនេះគឺជាអ្វីដែលខ្ញុំនិយាយថាកុំខ្លាចអៃដាមគុណញឹមកុំអន់ចិត្តកុំទៅចូលមកអៃដាមគុណវិបុលទេពួកពេលដែលរថយន្តដើរលក់ផលិតផលប្រជាជនយើងទិញច្រើនអញ្ចឹងចំណូលទៅក្រុមហ៊ុនចូលមកវិញហើយយកមកហើយនេះគឺជាអ្វីដែលយើងចង់លើកទឹកចិត្តបន្ថែម